ทอดแต่กระดาษเมื่อเลยนั่งอาจจะช่วยใจแทนเราไว้ที่ตอนเมียนครับ เฮ้ยบงเฮ้ยแล้วยังจะยอกระดาษมือติดอะไรบงเย็นเด้อเย็นយើងកំពុងតែទៅកូឡាឥឡូវយើងតែធ្វើបាត់ស្ទេចិនហើយយើងជីឡានចិនទៀតមកពីណាសាហេនៅមានផ្លូវវែងឆ្ងាយណាស់ក្រដាស់អញ្ចឹងដើរតាមសម្រួលទៅទោះជាដើរជាតិបន្តិចក៏ត្រូវដើរលើផ្លូវត្រឹមត្រូវដែរ